បាទជម្រាបសួរអ៊ំពុំមីងតែងតែតាមដានរាល់សកម្មភាព Channel YouTube ច្បាប់បោទូចបាទទាំងក្នុងទាំងក្រៅប្រទេសគ្រប់ក្រុមគ្រួសារបាទថ្ងៃនេះម៉ែបងប្អូនអ៊ំពុំមីងនិយាយថាគឺធ្វើការដាក់ទីបាទសូលាចំនួន4ដើមបន្ថែមទៀតលើផ្លូវថ្មីជាជំនួយរបស់សប្បុរសជនលោកពុកអ្នកម្ដាយអ៊ំពុំមីងដែលគាត់ផ្ដល់មកសម្រាប់ដាក់បំភ្លឺសម្រាប់កូនក្មេងបាទប្រត់លេងយប់ឬក៏បងប្អូនគាត់ធ្វើដំណើរពេលយប់ប្រឡប់អីណាពូមីបាទអញ្ចឹងសូលាទាំង4ដើមនេះគឺក្នុង20ម៉ែត្រគឺខ្ញុំដាក់ម្ដើមបាទទាំងសងខាងផ្លូវបាទទាំងខាងឆ្វេងដៃទាំងខាងស្ដាំដៃអ៊ំពូមីណាបាទនិយាយទៅទាំងខាងកើតផ្លូវទាំងខាងផ្លូវវាក្នុង20ម៉ែត្រនេះគឺដាក់ម្ដើមជាជំនួយរបស់សប្បុរសជនលោកពុកអ្នកម្ដាយចូលរួមតាមរយៈខ្ញុំដែលចំណាយថវិកាអស់ចំនួនម្ដើមហ្នឹងគឺ100ដុល្លារអ៊ំពូមីណាបាទ100ដុល្លារគឺ100ដុល្លារនេះមានបាទប្រសរដែរបាទយើងគិតទីតម្លៃម្ដើមទេពុកមីងបាទមានដែកម្ដើមហើយនឹងស៊ីម៉ងថ្មមានខ្សាច់បាទហើយនឹងមានសូលាបាទហើយនឹងការថ្លៃឈ្នួលដាក់អញ្ចឹងណាពុកមីងបាទចឹងចំនួនសូលាទាំង4ដើមនេះរីករាយឈ្មោះម្ចាស់ទៀនដូចតទៅបាទ1អ៊ំសុវណ្ណសមុទ្រនិងភរិយាព្រមទាំងកូនចៅព្រោះនៅរដ្ឋយូថាទីក្រុងត្រីមន្ថិនស្តេតបាទសហរដ្ឋអាមេរិកបាទគាត់ចូលរួមជាថវិកាចំនួន100ដុល្លារស្មើនឹងសូលាមួយដើមបាទទី1ហើយទី2អ៊ំសុះមនីព្រមទាំងកូនចៅព្រោះនៅទីក្រុងប៉ារីសប្រទេសបារាំងគាត់បានចូលរួមជាថវិកាចំនួន200ដុល្លារស្មើនឹងសូលាពីដើមទី3លោកពូ Henry Sow និងភរិយារិទ្ធ Sow ទី4កូនស្រីឈ្មោះ N Millie បាទទី5កូនប្រុសឈ្មោះ Money ទី6កូនស្រីឈ្មោះ Wendy បាទក្រុមគ្រួសារលោកពូព្រមទាំងកូនកូនបាទបានចូលរួមជាសូលាមួយដើមស្មើនឹង100ដុល្លារបាទកិត្តទាំងអស់គ្នារស់នៅរដ្ឋចចាបាទសហរដ្ឋអាមេរិកបាទសរុបថវិកាទាំងអស់គឺមានចំនួន400ដុល្លារស្មើនឹងសូលា4ដើមអញ្ចឹងរីករាយក្នុងការដាក់សូលានេះជាមួយខ្ញុំបាទពតូជាមួយនឹងបងរងជាមួយនឹងក្មួយសាទាំងអស់គ្នាពុំមីបាទរីករាយyou
ាំងអស់ហ្នឹងចុចវាហើយហើយចិត្តចុចអើយកទៅផ្ទះទៅយកទៅទេលេទៅបានអីចុចអ៊ំបានអីចុចទេលេចកលោអត់ទេលេបានអីចុចលើអាយកចុចស្អីចុចទេលេលើមកI'm
ីចូលនេះឡប់ហើអីបងចាំទៅក្លុកនេះបងអីគ្នានេះគ្រាន់តែស៊ូមបាក់ខែប្រឹងអីប៉េះប៉េះរឹងបាទអូមុខចេញមកពីក្រេក្រុមហ៊ុនគេទៅរត់ថ្មីហ្នឹងមីងរូបពេញរយមិនឃើញទេហើយក្តៅមកថ្ងៃទុំត្រូវមកថ្ងៃព្រោះតែណាពូម៉ាត្របងស្នាញ់ទេមិញពូមានត្របងស្នាញ់មកអីហ៎អូបានត្រីក៏អីតោនោះបានតែពាំងខែនេះមានតែមានតែពាំងនេះអត់បានទេ2 2មុំធ្វើបោកអត់មិនធ្វើជូលកម្មទុកគូខែត្រូវខែប្រាំងណាត់នេះសុំមកស្អាងពេញទៅជួយ
បាន412មកទាំងជូរyou
គេគង់តាបន្តិចព្រីអីដល់មិញសម្បាក់ដកសូលាចេញវិញបាទអំពុំមានយេតាបាទសកម្មភាពដាក់សូលាសូមផ្អាកតែប៉ុណ្ណេះបាទសូលាទាំង4ដើមបាទទី1គឺជំនួយបាទលោកអ៊ំសុវណ្ណសមុទ្រនិងភរិយាព្រមទាំងកូនចៅបាទរស់នៅយូថាទីក្រុងត្រីមន្ថិនស្តេតសហរដ្ឋអាមេរិកបាទគាត់ចូលរួមជាសូលាមួយដើមបាទស្មើនឹង100ដុល្លារបាទទី2អ៊ំសួរមនីព្រមទាំងកូនចៅរស់នៅទីក្រុងប៉ារីសប្រទេសបារាំងចូលរួមសូលា2ដើមស្មើនឹង200ដុល្លារបាទទី3លោកពូហិនរីសូនិងភរិយាឈ្មោះរិតសូបាទទី4កូនស្រីកើតឈ្មោះអិនមីលីទី5កូនប្រុសឈ្មោះមនីទី6កូនស្រីឈ្មោះវ៉ាន់ឌីបាទក្រុមគ្រួសារលោកពូបាទហិនរីសូនិងអ្នកមីងរិតសូព្រមទាំងកូនចៅបាទកត់រស់នៅបាទសហរដ្ឋអាមេរិករដ្ឋចចាបាទគាត់បានផ្ដល់សូលាចំនួន1ដើមស្មើនឹង100ដុល្លារសរុបទាំងអស់គឺមានចំនួន400ដុល្លារស្មើនឹងសូលា4ដើមអញ្ចឹងអរគុណច្រើនអំពុំមីងសម្រាប់ការតាមដានคลิปវីដេអូនេះជូនពរអ៊ំពូមេតិចតិចំចរមចរើនបាទភ្លឺដូចជាពូលភ្លើងបាទទៅកន្លែងណាកុំឲ្យមានល្ងិតសូនសុងបាទជាចំបានបនច្រើនច្រើនអ៊ំពូមេបាទជម្រាបលាអរគុណច្រើនជម្រាបលាសុខសប្បាយអរគុណ